ចាជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីរាប់អានចាថ្ងៃនេះនាងខ្ញុំសូមនិយាយពីនបទមួយដើម្បីជាការចែករំលែកនៅជូនប្រិយមិត្តដើម្បីជៀសវាងនៅការចាញ់បោកឬក៏បោកប្រាស់ពីអ្នកដទៃដោយសារខ្ញុំជាអ្នកជំនាញធនាគារដែលមាន credit ត្រឹមត្រូវពីធនាគារធំរបស់ស្វីសនឹងបកស្រាយនៅរឿងរ៉ាវនេះចាហើយមួយទៀតដោយសារតែប្រិមិត្តជាច្រើនបានសួរមកកាន់ខ្ញុំអំពីសេវាកម្មដែលយើងផ្ដល់តាក់ទងទៅនឹងការរៀបចំធួឬក៏សេវាកម្មផ្សេងទៀតនៃក្រុមហ៊ុនរបស់យើងខ្ញុំតាមពិតខ្ញុំពុំដែរនិយាយពីក្រុមហ៊ុនរបស់ខ្ញុំនឹងសេវាសៀងនៅពេលខ្ញុំធ្វើវីដេអូទេចាប៉ុន្តែដោយសារមានប្រិមិត្តសួរខ្ញុំក៏បកស្រាយចម្ងល់ទាំងនេះនៅក្នុងចាវីដេអូមួយនេះចា Sebastian I just told to my friend that the first topic we're going to talk about is about the fraud. Yes. Yeah, information regarding to the Swiss bank. Deposit the money in the Swiss bank. And another topic is about the service that our company will provide that I never talked about this before, but because there are many questions. Yes. So let's move on. Yeah. All right. Well, the topic today is to talk about banking frauds or so. In general, we often hear that people would like to open a bank account in Switzerland, all right? Because Switzerland is a major financial center and it seems to be very prestigious that one can open a bank account in Switzerland and that you are then later on, once you have a bank account in Switzerland, that you are very flexible, you can travel everywhere, you can make payments to anywhere and so on. So I understand for the need and desire for a Swiss bank account. Okay, but the problem is, okay, you have to be careful, all right? Because if you have these advertisements that somebody says, wire the money to account XYZ, and then we open an account for you, that is definitely the wrong thing to do, okay? Because you will not see your money anymore, okay? I can tell you already, you will not see your money anymore. So the thing is first, okay, when you choose a bank, okay, can be in Switzerland, can be in Dubai, can be in the United Kingdom, or can be in your neighboring countries like Thailand, or maybe in a financial center like Singapore or Hong Kong. So first of all, always do your homework, okay? So you have to choose a well-reputed local bank there, okay? So you can see that in the commercial register or with the banking association of those countries. So if you want to open a bank account in Singapore, choose or go and have a look at the website of the Singapore Banking Association or with the central bank, with the Monetary Authority of Singapore, and look which are the well-reputed banks or local banks which would accept clients or clients abroad. Okay, so let me translate because too much information I cannot remember and then may not good. I may not provide a good recap. You're always good. You're always good. Thank you. Sebastian គាត់បាននិយាយថាប្រិមិត្តប្រហែលជាធ្លាប់ឮអំពីកិត្តិយសនិងកិត្តិស័ព្ទរបស់ធនាគារ Swiss ដែលជាធនាគារល្បីនៅលើសកលលោកដូច្នេះអ្នកណាក៏គេចង់ដាក់ប្រាក់ទៅក្នុងធនាគារ Swiss ដែរដោយសារវាផ្ដល់នូវសុវត្ថិភាពការរក្សាប្រាក់ហើយនឹងការដកប្រាក់វាគ្មានការលំបាកទេទោះបីយើងទៅដល់ទៅកន្លែងណាទីកន្លែងណានៅលើពិភពលោកក៏យើងអាចដកប្រាក់របស់យើងយកមកប្រើប្រាស់បានដែរក៏ប៉ុន្តែសូមមានការប្រុងប្រយ័ត្នចាខ្លាចមានការព័ត៌មានបោកប្រាស់ឬក៏មនុស្សបោកប្រាស់តែគាត់និយាយថាគាត់អាចជួយ process ប្រិមិត្តដើម្បីដាក់លុយនៅក្នុងធនាគារនៅប្រទេសស្វីសឬក៏ធនាគារផ្សេងទៀតនៅលើសកលលោកដូចជាធនាគារនៅឌុយបៃនៅឬប្រទេសជិតខាងយើងដូចជាសិង្ហបុរីចាឬក៏ថៃឬក៏ធនាគារមួយផ្សេងទៀតនៅហុងកុងដូច្នេះបើសិនជាមានគេប្រាប់ព័ត៌មាននឹងប្រិមិត្តសូមធ្វើការស្រាវជ្រាវឲ្យបានច្បាស់លាស់ដោយមើលតាម website របស់គេឲ្យបានច្បាស់លាស់ចាដោយយើងត្រូវមានវិធីសាស្ត្រដើម្បីអាចតាក់ទងទៅអាជ្ញាធររបស់គេដើម្បីច្បាស់ថាធនាគារហ្នឹងគឺពិតជាមានដែរឬទេហើយសួរគេថាគេអាចទទួលយល់ស្របនៅក្នុងការរក្សាទុកនៅទ្រព្យសម្បត្តិឬក៏លុយកាក់របស់យើងដែរឬទេចាដូច្នេះការតាក់ទងទៅកាន់វិទ្យាស្ថានពាក្យបច្ចេកទេសគេហៅថាវិទ្យាស្ថានហិរញ្ញវត្ថុ financial institution right Sorry you mentioned about financial institutions yes ប៉ុន្តែបើនិយាយរួមទៅគឺធនាគារនឹងឯងចាត្រូវមានការប្រុងប្រយ័ត្នកុំឆាប់ជឿពីព្រោះមានអ្នកចាញ់បោកប្រាក់រហូតដល់រាប់រយលានដុល្លាររួចមកហើយដោយសារយើងធ្វើការនៅក្នុង cash នេះច្រើនអញ្ចឹងហើយបានខ្ញុំចង់ចែករំលែកប៉ុន្តែมันអាចប្រាប់លំអិតទេពីព័ត៌មាននេះគឺ confidential គ្រាន់ខ្ញុំចង់ប្រាប់ថាមានអ្នកចាញ់បោកមនុស្សនៅក្រៅប្រទេសដែលគេផ្ញើព័ត៌មានអាស័យដ្ឋានហ្នឹងគឺនៅប្រទេសស្វីសចាធនាគារនៅប្រទេសស្វីសថា
អាចប្រាក់របស់គេនឹងដាក់នៅធនាគារ Swiss បានដាក់ដំបូងគឺបានការប្រាក់ខ្ពស់ចាគាត់ម្ចាស់លុយនឹងអត់ចាប់អារម្មណ៍ទេក៏ប៉ុន្តែប្រហែលខែក្រោយមកទៀតគឺហាក់ដូចជាមានបញ្ហាដល់ពេលខែចុងក្រោយនោះគឺឡក់ចូលលេងបានក៏តាក់ទងក្រុមហ៊ុនសាមីខ្ញុំដើម្បីស្រាវជ្រាវពីធនាគារហ្នឹងសាមីខ្ញុំបានស្រាវជ្រាវនៅក្នុងបញ្ជីធនាគារនៅប្រទេសស្វីសគឺឈ្មោះធនាគារហ្នឹងត្រូវបានធនាគារជាតិស្វីសដាក់បំរាមនៅក្នុងលក្ខខណ្ឌដែលយើងត្រូវមានការប្រុងប្រយ័ត្នដែលស្ថិតនៅក្នុងក្រុមបញ្ជីធនាគារបោកប្រាស់ចាម្ល៉េះហើយមុននឹងយើងដាក់លុយចាសូមធ្វើការច្បាស់លាស់អំពីការស្រាវជ្រាវតាមប្រព័ន្ធអ៊ីនធឺណិតនៅលើចាអាស័យដ្ឋានដែលមានហ្នឹងថាតើវាមានទីតាំងប្រកបនៅក្នុងប្រទេសស្វីសឬក៏អត់ពីព្រោះអាស័យដ្ឋានហ្នឹងគេដាក់ថានៅទីក្រុង Basel នៅប្រទេសស្វីសតែដល់ពេលឆែកទៅគឺអត់មានអាស័យដ្ឋានពិតប្រាកដទេដល់ពេលចាឆែកជ្រាលជ្រៅមែនតើគឺអាស័យដ្ឋាนបោកប្រាស់ហើយធនាគារស្វីសធនាគារជាតិស្វីសដាក់បំរាមឈ្មោះធនាគារហ្នឹងស្ថិតនៅក្នុងធនាគារដែលយើងត្រូវមានការប្រុងប្រយ័ត្នចា Yes, thank already explained in detail. Yeah. Exactly. Okay. So it is really important that you first, check with the local banking association, be this the Swiss Banking Association webpage, the SBA, Swiss Banking Association webpage in Switzerland, or if you want to open a bank account in Singapore, you check with the Banking Association of Singapore on their website. There you see those banks which are member of that association. That means those banks actually do exist, all right? And then the best is you travel to those countries, you look at them, you have discussions with the competent people there, and then you open a bank account. And of course, opening a bank account is not so easy because you have to bring a lot of evidence, okay, that you have earned the money correctly. That's one thing. The second thing is you need a passport or a certified copy of your passport, certified by your local notary or so. And you have maybe to bring other documents of residence or maybe utility bill that you really do have your residence there where you pretend you have it. And so that is really important that you are well documented when you travel to one of those countries in case you want to open a bank account. What you certainly should not do is just, if you see an ad on the internet or maybe even in a newspaper and they say, well, we are, like the XYZ Swiss bank, okay, send over the money and we will open a bank account for you. You can be sure you will not ever see your money again. I heard of a case of a bank that was advertising, was not even in the Swiss register. It was advertised as a Swiss private bank. I don't say exact the name, but it was kind of Swiss private bank. It had a subsidiary apparently in Dubai, in Switzerland, and in London. And when you look also map, you see that these addresses maybe exist, but it's just a warehouse or something. I do not know, a wash saloon or so. And then, of course, people sent the money there, were very gullible, and some of them they lost, dozens of millions of dollars. So that is certainly the way not to do it. Yeah. ចាខ្ញុំបានបញ្យល់ប្រិមិត្តខ្លះៗហើយតែសម័យខ្ញុំបានលើកឧទាហរណ៍សុខភាពមកបញ្ជាក់បន្ថែមទៀតគឺថាមានករណីត្រូវបានចាគេបោកប្រាស់រួចហើយដោយសារអីគេដោយសារយើងខ្ញុំផ្ដល់សេវាកម្មផ្នែកនេះមានអតិថិជនតាក់ទងមកចាដូច្នេះសម័យខ្ញុំផ្ដល់ជាអនុសាសន៍ថាបើសិនជាមានគេផ្សព្វផ្សាយតាមអ៊ីនធឺណិតថាគេអាចជួយ process ការងារហ្នឹងសូមកុំមានការទុកចិត្តភ្លាមចាយើងត្រូវស្រាវជ្រាវថាតើធនាគារនឹងស្ថិតនៅក្នុង Bank Association មានន័យថាសមាគមធនាគារនៅក្នុងប្រទេសនឹងដែរឬអត់ដូចទីហោបើសិនជាអាងថាគេអាងថាធនាគារនឹងជាធនាគារស្វីសគឺត្រូវស្ថិតនៅក្នុងសមាគមធនាគារស្វីសចាប៉ុន្តែដូចខ្ញុំបាននិយាយពីដើមមកអំបញ្ញមិញអញ្ចឹងគឺស្រាវជ្រាវទៅគឺអត់មានស្ថិតក្នុងសមាគមធនាគារស្វីសទេបើសិនតែនៅក្នុងប្រទេសចាឌុយបៃក៏ស្ថិតនៅទីក្រុងឌុយបៃក៏ត្រូវស្ថិតនៅក្រោមសមាគមធនាគារនៃទីក្រុងឌុយបៃដែរចាលក្ខណៈដូច្នេះបើសិនជាអត់មានទេគឺសូមមេត្តាប្រុងប្រយ័ត្នហើយករណីដែលយើងស្រាវជ្រាវហើយឃើញថាមានប្រិយមិត្តត្រូវរៀបចំឯកសារឲ្យបានសុក្រិតពីព្រោះថាការដាក់លុយនៅប្រទេសក្រៅមិនមែនងាយស្រួលដូចយើងគិតថាយើងមានលុយហើយគេទទួលយកទេលុះត្រាតែលុយហ្នឹងគឺជាលុយស្របច្បាប់អ្នកណាជាអ្នកវិនិច្ឆ័យចាលើ case ហ្នឹងលើករណីហ្នឹងគឺក្រុមហ៊ុនរបស់ស្វាមីខ្ញុំរួមជាមួយភ្នាក់ងាររបស់គាត់ដែលធ្វើការនៅក្នុងការបង្កើតកងធនាគារសម្រាប់អតិថិជនដែលមានប្រាក់ច្រើនចាហើយ
គេចង់បង្កើតកងនៅក្រៅប្រទេសគឺពួកយើងសិក្សាលើករណីហ្នឹងតាមរយៈជំនាញរបស់គាត់ដែលអាចដឹងថាតើលុយហ្នឹងគឺជាលុយបើយើងនិយាយខ្មែរថាលុយខ្មៅចាប៉ុន្តែបើពាក្យមានន័យពាក្យបច្ចេកទេសគឺលុយហ្នឹងលុយស្របច្បាប់ចាលុយខ្មៅគឺលុយខុសច្បាប់លុយសគឺលុយស្របច្បាប់ដូច្នេះស្វាមីខ្ញុំគឺមានជំនាញនៅក្នុងការដឹងតែម្ដងពេលដែលបានទទួលព័ត៌មានពីអតិថិជនហើយគាត់អាចដឹងបូកផ្សំទៅនឹងក្រុមការងាររបស់គាត់នៅក្រៅប្រទេសគឺគេអាចដឹងអញ្ចឹងនៅពេលដែលគេដឹងថាលុយនឹងមិនស្របច្បាប់គឺគេមិនអនុញ្ញាតឲ្យប្រិមិត្តបង្កើតកុំបានទេហេតុអីបានអញ្ចឹងកាលណាបើសិនជាលុយនឹងខុសច្បាប់ធនាគារជាតិនៅក្នុងប្រទេសដែលយើងដាក់លុយហ្នឹងគេនឹងបិទធនាគារឯកជនដែលយើងនឹងដាក់លុយតែម្ដងចាអញ្ចឹងហើយធនាគារឯកជនទាំងអស់ត្រូវគោរពតាមស្តង់ដាររបស់ធនាគារជាតិគឺទទួលយកប្រាក់ណាដែលស្របច្បាប់ទេហើយទី2ទៀតក្រុមហ៊ុនរបស់យើងខ្ញុំគឺមិនធ្វើការជាមួយអតិថិជនទុច្ចរិតទេឬមួយអតិថិជនមានលុយខុសច្បាប់ទេចា so can you tell the friends about the audience about the service of our company yeah Okay, what we can do, my lovely life, Kina and myself, okay, we can help you with all questions you might have. If you want, for example, to venture overseas from Cambodia, okay. So, for example, you want to move overseas, especially say to Europe. We can help you with all the relocation, with the visa applications and so on, with opening bank accounts, finding residence, finding schooling for your children or boarding school in Europe. There are many famous boarding schools in all over Europe. So we can help you with this. What we can help you, and what is also one of our specialities we are specialized on is to find a residence permit in the EU Schengen area, okay, so, and eventually to apply for a second passport after a certain time. So what we do is we are specialized on Portugal, because I do speak Portuguese. I have very good connections to the country, and Portugal right now does offer the Portugal Golden Visa program, where you will get a visa for your entire family to get a residence there, and that very quickly, after 90 or 180 days, you already have the residence, and then that means you have the green card in Portugal. That means you can travel freely in the entire Schengen area. Okay. Okay. ចាអញ្ចឹងសេវាកម្មដែលស្វាមីខ្ញុំបាននិយាយចាទី1ទី2ទី3ហ្នឹងគឺទី1មានន័យថាជួយអតិថិជនដែលពួកយើងកំពុងតែធ្វើការរួចហើយចាបានកំពុងតែធ្វើការជួយអតិថិជនដើម្បីទទួលបានប៉ាសពតឆ្លងដែនមកកាន់តំបន់ Schengen នៅអឺរ៉ុបហើយ Schengen មានច្រើនប្រទេសណាចាមាន 27 more than 27 countries 27 countries yeah មាន28នៅក្នុងសហគមន៍អឺរ៉ុបខ្ញុំបាននិយាយច្រើនដងហើយដូច្នេះខ្ញុំអត់មានពេលក្នុងការនិយាយឥឡូវនេះទេចាគាត់ខ្ញុំបញ្ជាក់ថាប៉ាសពតនេះគឺអាចឆ្លងបាន28ប្រទេសនៅក្នុងតំបន់ Schengen នៅសហគមន៍អឺរ៉ុបរួមទាំងចាក្នុងនោះមានចា Swiss ហើយនិងប្រទេសជាច្រើនផ្សេងទៀតហើយក៏ដូចជាសេវាកម្មជួយនៅក្នុងការរកសាលា boarding school មានន័យថាសាលាដែលសិស្សអាចរៀននៅក្នុងនោះឬស្នាក់នៅក្នុងនោះរៀននៅក្នុងនោះតែម្ដងចានៅក្នុងប្រទេសដ៏ល្បីៗនៅអឺរ៉ុបដំបូងហើយពួកយើងក៏មិនមានចេតនានៅក្នុងការផ្សព្វផ្សាយពីសេវាកម្មនេះដែរចាព្រោះក្រុមហ៊ុនរបស់យើងខ្ញុំដំណើរការមានភ្ញៀវចាស្វាមីខ្ញុំស្រាប់ចាយើងធ្វើការសម្រាប់អតិថិជនគាត់នៅក្រៅប្រទេសស្រាប់ហើយក៏ប៉ុន្តែដោយសារមានប្រិមិត្តសួរខ្ញុំអញ្ចឹងទៅខ្ញុំក៏គិតថាឆ្លៀតក្នុងពេលហ្នឹងនិយាយប្រាប់ពីសេវាកម្មក្រុមហ៊ុនរបស់នេះខ្ញុំតែម្ដងជាលក្ខណៈសាធារណៈតែម្ដងចាពីព្រោះអតិថិជនឬក៏ប្រិមិត្តខ្លះគាត់ខ្លាចចិត្តគាត់ហ៊ានសួរព្រោះគាត់គិតថាខ្ញុំគ្រាន់តែនិយាយជាការផ្ដល់ចំណេះដឹងទូទៅក៏ប៉ុន្តែមិនជាចំណោទទេខ្ញុំរីករាយនៅក្នុងការឆ្លើយគ្រប់សំណួរទាំងអស់បើសិនជាខ្ញុំមានពេលដូច្នេះខ្ញុំសម្រាប់ចិត្តធ្វើវីដេអូនេះឆ្លើយជាសាធារណៈចាគឺសេវាកម្មដូចស្វាមីខ្ញុំបានជម្រាបអញ្ចឹងទី1គឺជួយ process នៅក្នុងការទទួលបាន passport ដើម្បីយើងងាយស្រួលឆ្លងដែនទៅក្នុងសហគមន៍អឺរ៉ុបក៏ដូចជា the world around the globe ឆ្លងកាត់នៅប្រទេសផ្សេងៗទៀតនៅលើពិភពលោករបស់យើងតែម្ដងចាហើយគាត់សង្កត់ទៅលើប្រទេសដែលផ្ដល់នៅសិទ្ធិនៃការទិញអចលនទ្រព្យឲ្យទទួលបានសិទ្ធិស្នាក់នៅឬក៏ passport ហ្នឹងគឺប្រទេសប៉ុកទីហ្គាល់គឺជាប្រទេសដែលល្អបំផុតនៅក្នុងលក្ខខណ្ឌដែលគាត់ផ្ដល់ឲ្យពីព្រោះថាមិនមែនថាប្រទេសផ្សេងគាត់អត់ធ្វើទេធ្វើមិនបានទេគឺធ្វើបានប៉ុន្តែមិនចង់ពាក់ព័ន្ធដោយសារតែតម្លៃនៅប្រទេសឧទាហរណ៍ Cyprus គឺតម្លៃថ្លៃចារាប់លានប៉ុន្តែនៅ Portugal គឺបណ្ដាក់ទុនត្រឹមតែ 50,000 euro សម្រាប់
អចលនទ្រព្យចាបូកជាមួយតម្លៃនៃការរត់ការដែលប្រិមិត្តចំណាយថែម 10,000 យូរ៉ូទៀតសម្រាប់បងទៅរត់និងបងមកក្រុមហ៊ុនស្វាមីខ្ញុំនិងក្រុមហ៊ុនផ្សេងៗទៀតសរុបមកប្រហែលជា 10,000 យូរ៉ូគឺត្រឹមតែ 60,000 យូរ៉ូតែប៉ុណ្ណោះជាសរុបចាអញ្ចឹងប្រិមិត្តមកមួយគ្រួសារនឹងបានសិទ្ធិស្នាក់នៅចាសហគមន៍អឺរ៉ុបក៏ដូចជាហោះហើរចានៅក្នុងពិភពលោកដោយមិនចាំបាច់ពិបាកដាក់វីសាទៀតចាហើយanother service you can help the customer for open the bank account management. Now let's come quickly back to this Portugal Golden Visa program. Okay, just want to elaborate on this one more thing. All right, when you think of getting a residence in Europe, this Portugal Golden Visa program is probably the most interesting one because with a minimum amount of about 600,000 euros, you have to invest in Portugal and you can buy property with it. I mean, you can buy a flat or a house with this. You don't even have to stay there, okay? You can go once a year, spend about 1 or 2 weeks there. So you can do that when spending your vacation there, playing golf there is very nice for playing golf or doing a beach vacation or so over there. And then this is basically enough. And this residence or whatever you buy, a flat or a house, you can rent it out. You can even buy something commercial like a restaurant or a warehouse or so, and or a shopping center, and rent it out, and then you have cash flow. And of course you can then sell it later on after 5-6 years once you have acquired the Portuguese passport, because once you have the passport you don't need that residence anymore unless you want to have it or to keep it. And usually in Portugal the real estate market has been going up in the long run always. I mean the houses and flats are in Portugal are still cheaper in my view than in Cambodia, so it's actually a right good way to invest there in real estate. That's one thing. The second thing, let me just finish this one quickly. The concept of family with this Portugal Golden Visa program is not just a core family, so it be this you and your spouse and your children, or your dependent children I should say, financially dependent children, but it's also your parents and the parents of your partner, okay? So altogether, I mean, if you have, let's assume you have 2 children, okay, that would be a visa for up to 8 persons, okay? Yeah. That's an extended family, and that's really the beauty. សូមទោសប្រិយមិត្តខ្ញុំចេះតែខ្លាចលើសមកទៅយកកូនណាខ្ញុំបាននិយាយរួចហើយចាប៉ុន្តែគាត់បានបន្ថែមចំណុចផ្សេងល្អទៀតគឺនិយាយទៅលើថាពេលដែលយើងបណ្ដាក់ទុនហ្នឹងគឺលុយរបស់យើងគឺមានចរន្តលុយលំហនៃចរន្តទឹកប្រាក់ហ្នឹងគឺវាវិលមានន័យថាយើងអាចជួលបានយើងបានប្រាក់ខែមកវិញអញ្ចឹងក្នុងរយៈពេល6ឆ្នាំទម្រាំយើងបាន passport គឺយើងបានលុយរបស់យើងចូលទៅក្នុងកងវិញហើយអញ្ចឹងស្មើនឹងយើង invest ទៅយើងបានផលមកវិញលឿនតែម្ដងចាហើយចុងក្រោយ6ឆ្នាំក្រោយគឺយើងបានpassport សម្រាប់មួយគ្រួសារក្នុងសភៅគ្រួសារមានប្រមាណអ្នកគឺបានទាំងអស់ហ្នឹងចាមានពុកម្ដាយក្មេកនិងកូននៅក្នុងបន្ទុករបស់ចាប្រិយមិត្តទាំងអស់គ្នាតែម្ដងប្រិយមិត្តចាប់អារម្មណ៍ចាអាចសួរខ្ញុំឆ្លើយតាមក្រោយ but I want to ask you about you offer other service to the customer like open bank account. Yeah, I mean of course when you travel and when you take residence somewhere, okay, then it's of course easier to have a local bank account than having to bank always with your Cambodian bank account. And so from that point of view it makes sense to have a bank account overseas. So you can either open it in Thailand, maybe you have already experience with that, or as I said you can open it in Singapore or in Dubai or in Switzerland or in the United Kingdom or so. I mean, we can assist you with this, okay? Yeah. Because, sorry, I want to say something quickly. Once you have an overseas bank account, you can also have a credit card on that. And it's just much easier to make payments. Be this payment for the boarding school of your children abroad, because you get e-banking, you can do everything at your fingertips, and you have an international bank account where you can make in any currency, you can make payments or receive payments, and that's just much more convenient than currently when you are kind of stuck to the banking system in Cambodia, which in my view is a bit limited in that respect. ចាគាត់ថាពេលដែលប្រិយមិត្តមានសិទ្ធិស្នាក់នៅឬក៏មាន resident ណាចានៅអឺរ៉ុបហើយ
បើកង់ធនាគារនៅ Swiss គឺស្រួលឬនៅប្រទេសផ្សេងៗទៀតគឺងាយស្រួលតែម្ដងតែបើសិនយើងអត់មាន resident ទេបើកកង់នៅធនាគារ Swiss គឺអត់បានទេអាចនៅប្រទេសផ្សេងអាចបានអញ្ចឹងហើយដំណាក់កាលដែលដំបូងផុតពេលដែលប្រិមិត្តចំណាយប្រាក់នៅក្នុងការទិញសិទ្ធិរស់នៅប្រទេសប៉ូទុយហ្គាល់ហ្នឹងគឺអាចធ្វើរឿងបានជាច្រើនគឺបើបង្កើតកុំនៅស្វីសឬក៏នៅអាមេរិកនៅកន្លែងណាក៏ដោយតែប្រិមិត្តចង់តាមរយៈជំនួយរបស់ស្វាមីខ្ញុំហើយមួយទៀតយើងអាចបញ្ជូនកូនរបស់យើងទៅរៀននៅប្រទេសចាទាំងអស់ហ្នឹងបានដោយស្រួលចាអាចជា boarding school ចាឬមួយក៏សាលារដ្ឋតែសាលារដ្ឋតាក់ទងជាមួយនឹងការយើងត្រូវបង់ពន្ធនៅប្រទេសដែលយើងកូនយើងរៀនទៀតអញ្ចឹងដើម្បីកុំឲ្យពិបាកគឺមានតែរៀនសាលា boarding school មានន័យថាសាលាហ្នឹងគឺកូនគាត់រស់នៅក្នុងហ្នឹងដោយមិនចាំបាច់មានអាណាព្យាបាលឪពុកម្ដាយគាត់នៅជាមួយទេចា and another service is investment right Yeah, I mean, investments, we can, if you have opened a bank account and you want to manage wealth, I mean, we can help you also with this, okay? Yeah. I have some experience, I have 3 decades of experience of managing funds, or I can also find you a good fund manager that would, you know, be at your service. អញ្ចឹងបានន័យថាពេលប្រិមិត្តមានកង់នៅប្រទេសស្វីសឬក៏ប្រទេសណាមួយធំៗហើយប្រិមិត្តមិនចង់ខ្វល់ខ្វាយនៅក្នុងការគិតអំពី invest ដែលយើងត្រូវធ្វើការប្រដាក់ទុនទេប្រិមិត្តអាចប្រើសេវាកម្មចារបស់ស្វាមីខ្ញុំគាត់នឹងចាដោយសារជំនាញរបស់គាត់ដែលគាត់ជាមន្ត្រីធ្វើចាគ្រប់គ្រងចាយើងនិយាយទៅគាត់ជាអគ្គនាយកផ្នែកគ្រប់គ្រង fund ចាឬក៏បង្កើតកងហើយនឹង stock នៅក្នុងធនាគារធំទី1របស់ប្រទេសស្វីសដូច្នេះគាត់នឹងផ្ដល់នៅបទពិសោធន៍ការងារគាត់ជូនទៅកាន់ប្រិមិត្តបម្រើសេវាកម្មជូនប្រិមិត្តដោយស្ម័គ្រស្មោះហើយដោយល្អមកមិនដូច្នោះទេប្រិមិត្តគាត់អាចណែនាំចាមិត្តភ័ក្តិរបស់គាត់ឬមួយក៏ដៃគូផ្សេងទៀតដើម្បីដោះស្រាយនៅបញ្ហារបស់ប្រិមិត្តទៅលើផ្នែក investment ចាម្ល៉េះហើយការងារទាំងអស់ហ្នឹងស្វាមីខ្ញុំចាបានកំពុងតែធ្វើជាមួយចាជូនទៅអតិថិជននៅអឺរ៉ុបនិងនៅប្រទេសផ្សេងៗទៀតប៉ុន្តែដោយសារតែមានប្រិមិត្តជាច្រើនសួរខ្ញុំក៏សម្រេចចិត្តធ្វើវីដេអូនេះដូចខ្ញុំបាននិយាយពីដើមអញ្ចឹងហើយសម្រាប់ website ដោយសារតែខ្ញុំក៏ពីដំបូងខ្ញុំពុំសូវផ្ដោតការងារក្រុមហ៊ុនជាមួយស្វាមីខ្ញុំទេខ្ញុំផ្ដោតទៅលើការងាររកស៊ីរបស់ខ្ញុំនៅស្រុកខ្មែរនិងការសិក្សារបស់ខ្ញុំពុំទាន់មានពេលបានធ្វើ website មួយត្រឹមត្រូវទេប៉ុន្តែខ្ញុំនឹងធ្វើឆាប់ហើយខ្ញុំនឹងធ្វើជា2ភាសា I said I will establish a website as soon as possible with 3 languages English Khmer and Chinese Okay very good yeah because ចាពីព្រោះយើងចង់ទទួលបានភ្ញៀវចិនដែរចាពីព្រោះមិនមែនថាឲ្យតែភ្ញៀវចិនហ្នឹងសិតតែលុយអាក្រក់ទេចាមានចិនដែលគាត់មានលុយល្អហើយពិបាករក្សាលុយនៅប្រទេសចិនចាអញ្ចឹងប្រិយមិត្តអាចណែនាំអតិថិជនចិនជូននាងខ្ញុំក៏បាននោះយើងនឹងអាចធ្វើការជាមួយគ្នាចាអរគុណច្រើនចា Thank you so much for your time ចាអរគុណច្រើនចាក្នុងការតាមដានវីដេអូរបស់នាងខ្ញុំចាសំណួរទាំងឡាយនាងខ្ញុំនឹងរីករាយឆ្លើយតបបើមិនជាមិនទាន់មានពេលទេខ្ញុំឆ្លើយចាអាចយឺតខ្លះពីព្រោះខ្ញុំរវល់រៀនខ្លាំងមែនតើជម្រាបលារាត្រីសួស្តីចា